សាកលវិទ្យាល័យកម្ពុជាជាសាកលវិទ្យាល័យជាតិមុខមួយដែលផ្ដោតលើការបដិសម្ដាលប្រកបដោយគុណភាពស្របតាមគោលនយោបាយរបស់ក្រសួងអប់រំយុវជននិងកីឡាសាកលវិទ្យាល័យកម្ពុជាបាននឹងកំពុងដើរតួនាទីស្នូលរួមចំណែកជាមួយរដ្ឋាភិបាលក្នុងនាមជាគ្រឹះស្ថានបដិសម្ដាលឯកជនដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទាំងអគារសិក្សាផ្ទាល់ខ្លួនគ្រូមាននីតិវិធីគ្រូកសលច្បាស់លាស់បរិយាកាសសិក្សាផ្ដោតលើភិបអំណោយផលល្អសម្រាប់ការសិក្សារបស់និស្សិត ក្នុងដំណាក់ការនៃការធ្វើគណៈតម្រង់នេះសាកលវិទ្យាល័យកម្ពុជាជាសាកលវិទ្យាល័យដែលជាជំរើសឈានមុខមួយរបស់និស្សិតកម្ពុជាដែលផ្ដល់នូវការបដិសម្ដាល់គ្រប់ជំនាញនិងគ្រប់ម៉ោងសិក្សាទាំងថ្នាក់ខេមរៈភាសានិងភាសាអង់គ្លេសដើម្បីជាការលើកទឹកចិត្តដល់និស្សិតនិងជាការបញ្ជាក់ពីសមត្ថភាពក្នុងការឆ្លើយតបទៅនឹងលក្ខន្តិកៈតម្រូវរបស់ក្រសួងអប់រំយុវជននិងកីឡាសាកលវិទ្យាល័យកម្ពុជាបានចេញសញ្ញាបត្រឆ្នាំសិក្សាមូលដ្ឋានដល់និស្សិតប្រមាណ149រូប ពីទីនេះប្រព្រឹត្តទៅក្រោមមធិបតីភាពដ៏ខ្ពង់ខ្ពស់អាដាមបណ្ឌិតកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនឹងជាប្រធានសាកលវិទ្យាល័យកម្ពុជាអាដាមបណ្ឌិតកៅកំហួនមានប្រសាសន៍ថាការចែកសញ្ញាបត្រថ្នាក់ឆ្នាំសិក្សាមូលដ្ឋាននេះគឺជាការបញ្ជាក់អំពីសមត្ថភាពគ្រប់គ្រាន់របស់និស្សិតក្នុងការបន្តការសិក្សាថ្នាក់បរិញ្ញាបត្រហើយវាក៏ជាព្រឹត្តិការណ៍ដ៏សំខាន់មួយដែលបញ្ជាក់ពីសមត្ថភាពរបស់និស្សិតផ្នែកចំណេះដឹងទូទៅផងដែរ ត ad ាមបណ្ឌិតបានមានប្រសាសន៍បន្តថាតាមការណែនាំរបស់ក្រសួងអប់រំយុវជននិងកីឡាគ្រប់គ្រឹះស្ថានអប់រំទាំងអស់ត្រូវតែមានគណៈពិធីសិក្សាថ្នាក់ឆ្នាំសិក្សាមូលដ្ឋានដែលឡាយសកលវិទ្យាល័យកម្ពុជាដែលបានរៀបចំចែកសញ្ញាបត្រនាពេលនេះក្នុងនាមអាយដាំជាប្រធានសកលវិទ្យាល័យផ្ទល់មានអារម្មណ៍សប្បាយរីករាយនិងអបអរសាទរចំពោះជោគជ័យដែលបងប្អូននិស្សិតបានខិតខំប្រឹងប្រែងសិក្សារៀនសូត្ររហូតទទួលបានជោគជ័យនាពេលនេះ អៃដាមបានលើកឡើងថាជោគជ័យទាំងអស់នេះមិនមែនជារឿងចៃដន្យទេប៉ុន្តែវាគឺជាដំណាក់កាលនៃការត្រៀមរៀបចំដ៏ល្អប្រសើរមួយនៅក្នុងដំណើរជីវិតរបស់បងប្អូននិស្សិតទាំងអស់គ្នាអៃដាមបានក៏កំហុនបានលើកទឹកចិត្តឲ្យបងប្អូននិស្សិតទាំងអស់ត្រូវខិតខំប្រឹងសិក្សារៀនសូត្របន្តទៀតដល់ត្រូវមានច័ន្ទៈមោះមុតចំពោះមនសិការនៃការសិក្សារៀនសូត្រឲ្យការសិក្សារៀនសូត្រនេះទៀតសោតគ្មានទីបញ្ចប់នោះទេក្រៅពីការសិក្សាក្នុងថ្នាក់រៀនបងប្អូនក៏ត្រូវបងកើតនៅឱកាសក្នុងការសិក្សាស្រាវជ្រាវ តាមរយៈការអានសិភ័យបន្ត階មកបានច្រើនដើម្បីបំពេញបន្ត階នៅអវ័យដែលជាចំណុចខ្វះខាតអាដាមមនិតបានក្រៅរំលឹកដល់បងប្អូននិស្សិតផងដែរនៅក្នុងជីវិតរមែងតែងតែប្រឈមទៅនឹងបញ្ហារាប់រយចម្ពោះប៉ុន្តែយើងមិនត្រូវរៀតធ ôi ចំពោះបញ្ហាប្រឈមនោះទេយើងត្រូវតែវិជ្ជបតੁੱពទុលជាមួយឧបសគ្គទាំងអស់នោះរហូតដល់ទីបញ្ចប់គឺទទួលបានភាពជោគជ័យនៅក្នុងជីវិតអាដាមមនិតក៏កំហួនតែមានប្រសាសន៍បន្តថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែន បានយកចិត្តទុកដាក់ខ្ពស់ចំពោះគុណភាពនៃការបណ្ដុះបណ្ដាលជាក់ស្ដែងការធ្វើកម្ពុជាតម្រង់ក្នុងអាណត្តិទី5នេះគឺជាសាកសីស្រាប់ដែលឆ្លុះបញ្ចាំងពីឆន្ទៈរបស់រាជរដ្ឋាភិបាលកម្ពុជាសាកលវិទ្យាល័យកម្ពុជាបានត្រៀមខ្លួនរួចជាស្រេចដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាពិសេសក្រសួងអប់រំយុវជននិងកីឡាដើម្បីផ្តល់នៃការបណ្ដុះបណ្ដាលប្រកបដោយគុណភាពដែលអាចប្រគល់ប្រជែងបានត្រឹមតែថ្នាក់តំបន់ប៉ុណ្ណោះទេប៉ុន្តែក៏រួមបញ្ចូលទាំងការប្រកួតប្រជែងលើជុំវិញពិភពលោកផងដែរ